បាននេះគឺជាការ하이라이តទាំងស្រុងនៃការប្រកួតក្រមបាល់ទាត់ជើងតំខេត្តពោធិ៍សាត់បានដណ្ដើមកៅអីឡើងទៅវគ្គបន្តហើយបន្តពីវាយកបោកយកឈ្នះក្រុមម្ចាស់ផ្ទះខេត្តរតនមិញច័យដោយលទ្ធផល5ទល់នឹង1ក្នុងចំនួនបញ្ចប់ពូល C កាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2023ដើម្បីឡើងទៅវគ្គ8ក្រុមចុងក្រោយនៃពានរង្វាន់សម្តេចតេជោហ៊ុនសែនលើកទី17ថ្នាក់ខេត្តឆ្នាំ2023-2024 ជាជំនះនេះនាំឲ្យក្រុមឈើតំខាត់ពោស័តឡើងទៅឈរលេខ2ក្នុងពូល C ដោយមាន15ពិន្ទុស្មើក្រុមកំពូលដារាងខេតបន្ទាយមានជ័យហើយក្រុមទាំងពីរបានដកដាយគ្នាឡើងទៅវគ្គ8ក្រុមចុងក្រោយស្របពេលក្រុមយុវជនខេតបាត់ដំបងដែលរកបាន14ពិន្ទុបានត្រឹមសោកស្ដាយដោយធ្លាក់មកឈរលេខ3វិញពុំអាចឡើងទៅវគ្គបន្តនោះឡើយ។ដល់ល ਾਇ ការប្រកួតពីប្រកួតទៀតពីម្សិលមិញនេះរួមមានខេតស្វាយរៀងបានយកឈ្នះក្រុមម្ចាស់ផ្ទះខេតគ ንዳ ល8ទល់នឹង2ដើម្បីឈរចំណាត់ថ្នាក់លេខ3ក្នុងពូល B ។ រៃអាចក្រុមគំពូតារាងពូលឌីគឺក្រុមបាល់ទាត់សន្តិភាពខេត្តកំពង់ធំបានយកឈ្នះក្រុមភ្នៅសមាគមកីឡាបាល់ទាត់ខេត្តមណ្ឌលគិរីដោយលទ្ធផល4-0មុនបន្តដំណើរទៅវគ្គបន្ទាប់ កីឡាករទាំងនេះពីរង្វាន់សម្ដេចតេជោហ៊ុនសែនខណៈខេត្តបានរកឃើញបេក្ខភាពឡើងវគ្គ8ក្រុមចុងក្រោយចំនួន7ក្រុមហើយរួមមានពូល A ក្រុមភ្នំពេញក្លាស៊ីនៅខេត្តប្រាសីហនុពូល B ខេត្តត្បូងឃ្មុំនិងខេត្តកំពង់ចាមពូល C ខេត្តបន្ទាយមានជ័យនិងក្រមឈើទុំខេត្តពោធិសាត់ពូល D ក្រុមសន្តិភាពខេត្តកំពង់ធំខណៈនៅរងចាំក្រុមសៀមរាបជាមួយរតនគិរី ខាត់សៀមរាបត្រូវរងចាំការប្រគួតរបស់រតនគិរីតលនឹងខាត់កំពង់ធំនៅថ្ងៃទី29ខែកញ្ញាខាងមុខនេះខណៈបរតនគិរីឈ្នះឬស្មើនឹងសៀមរាបនឹងធ្លាក់ត្រឹមនេះប៉ុន្តែបរតនគិរីចាញ់សៀមរាបនឹងបានឡើងទៅវគ្គបន្តវិញចំនួនវិញ។មកនេះគឺជាឱកាសនៃការលើករបស់បាទ